ជម្រាបសួរបងអូនឈ្មោះអូនសុវណ្ណារីបងអូនមានជំនាញមួយបាត់មានចំណងជើងថាកេងកងអខោចាសសុំគោកេងកងបានខ្លួនបងបោកខ្លួនស្រែកយំអើយស្រែកយំសួរលើត្រនំស្វែងរកបងគ្នាបងគ្នាលបចាំសំបងតទួលអាហានឹកនៅនឹងព្រីក្រំស្លាប់រាល់ថ្ងៃម៉ែទៅគូគំប្រែស្លាំចាស់ថាណើយចាថាដើសដៃព្រៀងលួចបាញ់ប្រឡាយប្រឡាយមុននឹងស្លាប់ចោលផ្ដាំមើលមិនថ្លៃកម្មអ្វីចង់រៃបាត់កូនទៅណាបងកូនខ្លួនសួរតាមគួរបើជ្រៃសំបងកាច់ថ្មីលើកតបអ្នកតាលោកអើយនេះហើយវាស្នាងអើយវាស្នាងរឿងអង្គណាថាលោកថាទៀងនៅទៀងនៅប្រាប់ប្តីប្រាប់កូនប្រាប់សូនមកសិនជីវិតទៅទៅរួងណាមិនទៀងបងកោឆ្លងសួរតាមពួរបើជ្រៃសំបកកាត់ថ្មីលើកតបអ្នកតាអកូនសោណាញ់ទុកស្មើសំខោតាឡាក់អ្នកណាយកកូនខ្ញុំទៅអោសាប់លោកប្រកបកូនប្រកបសូនមកសើជីវិតទឹកទៅ